ជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះខ្ញុំនឹងធ្វើការឆ្លើយសំណួររបស់ប្រិមិត្ត YouTube យើងដែលគាត់សួរថាក្រោយពីយើងឈប់ប្រើថ្នាំពន្យាកំណើតទាំងថ្នាំចាក់និងថ្នាំលេបតើរយៈពេលប៉ុន្មានទើបយើងនឹងអាចមានកូនឡើងវិញមុននឹងខ្ញុំឆ្លើយឥឡូវយើងទៅមើលសកម្មភាពរបស់ថ្នាំសិនតើវាទៅធ្វើម៉េចបានជាមិនឲ្យមានកូននោះថ្នាំពន្យាកំណើតនឹងវាទៅបង្អាក់កំឲ្យអូវលនឹងទុំដើម្បីបញ្ចេញពងញីចេញមកខាងក្រៅមួយទៀតវាធ្វើឲ្យរំអិលភ្នាសនៅមាត់ស្បូននឹងឡើងក្រាស់ដែលរំខានរេរាំងកំឲ្យមេជីវិតឈ្មោលនឹងឡើងទៅជួបមេជីវិតញីបានចំពោះសារៈប្រយោជន៍របស់ថ្នាំពន្យាកំណើតនឹងគឺវាជួយការពារស្ត្រីមិនឲ្យមានផ្ទៃពោះស្ត្រីអាចឆាប់មានកូនវិញបន្ទាប់ពីឈប់ប្រើថ្នាំពន្យាកំណើតវាជួយឲ្យស្ត្រីនឹងគឺមានរដូវមកទៀងល្អវិញជួយកាត់បន្ថយការឈឺចាប់ពេលមានរដូវនិងភាពស្លេកស្លាំងអាចជួយការពារទៅនឹងជំងឺរលាកអាងត្រគាកជួយកាត់បន្ថយការប្រឈមនឹងជំងឺមហារីកស្រទាប់ក្នុងនៃតួស្បូននិងកន្សោមពងឥឡូវយើងមកចូលសំណួររបស់យើងវិញតើពេលដែលឈប់ប្រើថ្នាំពន្យាកំណើតនឹងពេលណាមានកូនស្ត្រីខ្មែរយើងពេញនិយមជាងគេគឺថ្នាំលេបបើស្ត្រីកំពុងតែប្រើថ្នាំពន្យាកំណើតជាប្រភេទលេបអញ្ចឹងក្រោយពីឈប់ប្រើវា2ទៅ3ខែគឺអាចមានកូនវិញហើយយ៉ាងយូរបំផុតគឺ6ខែអាហ្នឹងចំពោះថ្នាំលេបណាតែចំពោះថ្នាំចាក់ដែលគេប្រើ3ខែចាក់ម្ដង3ខែចាក់ម្ដងហ្នឹងយូរជាងគឺក្រោយពីយើងឈប់ចាក់ហ្នឹង6ខែទៅ9ខែអានឹងទើបយើងនឹងមានឱកាសមានកូនឡើងវិញបានអានឹងគឺវាខុសពីការដាក់កងនៅក្នុងស្បូនដាក់កងនៅក្នុងស្បូនក៏មានពីរប្រភេទដែរមួយអរម៉ូនមួយទៀតមិនមែនអរម៉ូនទេឥឡូវខ្ញុំនិយាយអំពីកងដាក់ក្នុងស្បូនដែលមិនមែនប្រើអរម៉ូននៅពេលដែលស្ត្រីដែលប្រើកងដាក់ក្នុងស្បូនអញ្ចឹងពេលដែលគាត់ចង់បានកូនគឺគាត់អាចដោះចេញភ្លាមគឺអាចមានកូនភ្លាមបានគឺមិនបាច់រងចាំពី3ខែឬក៏6ខែទេព្រោះវាមិនមែនជាប្រភេទប្រើអរម៉ូនដែលมันធ្វើឲ្យយើងធាត់ឬមានអាការៈមិនស្រួលនៅក្នុងខ្លួនទេសូមអរគុណ